បាទខ្ញុំបាទសូមអនុញ្ញាតគោរពជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីសូមស្វាគមន៍ដល់ប្រិមត្តទាំងអស់ដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គមជាទីគោរពរាប់អានថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយប្រិមត្តដែលខ្ញុំបាទនឹងលើកយកនៅអត្ថបទថ្មីមួយមកជម្រាបជូនប្រិមត្តបានជ្រាបដែលពាក់ព័ន្ធទៅនឹងគ្រោះថ្នាក់ចរាចរណ៍ទៀតហើយបាទគឺថាគ្រោះថ្នាក់ចរាចរណ៍តែងតែកើតមានជារៀងរាល់ថ្ងៃនៅតាមដងផ្លូវនានានៅក្នុងប្រទេសរបស់យើងបាទរីឯករណីគ្រោះថ្នាក់ចរាចរណ៍មួយនេះបានកើតឡើងនៅវេលាម៉ោងប្រមាណ9ព្រឹកនៅថ្ងៃទី28ខែកុម្ភៈឆ្នាំ2020នៅលើកំណត់ផ្លូវជាតិលេខ5ត្រង់ចំណុចភូមិសាលាត្រាវបាទឃុំកំពង់ព្រាវកំពង់ព្រៀងបាទស្រុកសង្កែខេត្តបាត់ដំបងបាទរវាងរថយន្តនិងម៉ូតូបាទប្រភពព័ត៌មានបានបន្តឲ្យដឹងផងដែរថានៅមុនពេលកាត់ហេតុគេឃើញបាទម៉ូតូមួយគ្រឿងបាទម៉ាក Dream ដែលបើកបរដោយឈ្មោះយ៉ាតស្មីភេទប្រុសអាយុ67ឆ្នាំបាទបានឌុបស្ត្រីម្នាក់ឈ្មោះថាម៉ាក់មេតអាយុ63ឆ្នាំដែលគាត់មានទីលំនៅនៅក្នុងភូមិកាត់ហេតុខាងលើនោះបាទគឺគាត់ធ្វើដំណើរពីទិសខាងលិចឈ្មោះទៅទិសខាងកើតបាទហើយប្រភពដដែលបានបន្តដឹងផងដែរថាពេលធ្វើដំណើរទៅដល់ត្រង់ចំណុចខាងលើក៏ស្រាប់តែអ្នកបើកបរម៉ូតូបត់ម៉ូតូនឹងទៅខាងឆ្វេងទៅទឹងផ្លូវតែម្ដងចៃដន្យពេលនោះបាទក៏មានរថយន្តក្រុងមួយគ្រឿងបាទប្រភេទ VIP របស់ក្រុមហ៊ុនវិរៈប៊ុនធម្មបាទពាក់ស្លាកលេខភ្នំពេញ 2AD បាទ4369ដែលកំពុងតែបោះពួយយ៉ាងលឿននោះបាទមកពីក្រោយក៏បានបុកពេញមួយទំហឹងតែម្ដងបាទធ្វើឲ្យម៉ូតូនឹងខ្ទាតធ្លាក់ទៅខាងក្រៅនៃចិញ្ចើមផ្លូវបាទគឺទៅខ្ទាតធ្លាក់ចេញពីលើផ្លូវហើយដាច់ស្លាកលេខដាច់ស្លាកលេខនឹងបាត់តែម្ដងបាត់ស្លាកលេខម៉ូតូត្រូវបានខ្ទាតដាច់បាត់ហើយប្រិមិត្តរីឯរថយន្តវិញក៏ត្រូវក្រឡាប់ធ្លាក់ពីលើផ្លូវដូចគ្នាផងដែរបាទនៅពេលកាត់ហេតុហើយសមត្ថកិច្ចជំនាញក៏បានចុះទៅដល់កន្លែងកាត់ហេតុទៅបានសង្កេតឃើញថាអ្នកបើកបរម៉ូតូនឹងគឺមានរងរបួសធ្ងន់ធ្ងរណាស់បាទរីឯអ្នករួមដំណើរជាមួយគឺត្រូវបានបាត់បង់ជីវិតភ្លាមៗនៅនឹងកន្លែងកាត់ហេតុបាទដោយឡែកម៉ូតូនិងរថយន្តបាទគឺត្រូវបានសមត្ថកិច្ចបញ្ជូនទៅរក្សាទុកដើម្បីដោះស្រាយតាមនីតិវិធីបាទរីឯអ្នកដែលបាត់បង់ជីវិតត្រូវបានប្រគល់ឲ្យក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃនេះផងដែរហើយសូមបញ្ជាក់ផងដែរថាអ្នកបាត់បង់រថយន្តត្រូវបានរត់គេចខ្លួនបាត់ស្រមោលទៅឲ្យប្រិមិត្តបាត់ខ្ញុំបាត់សូមបញ្ជាក់ថាព័ត៌មាននេះគឺបានរៀបការដោយលោកវិរៈសនីតូជាវណ្ណីបាទជាអធិការរងទទួលបន្ទុកផ្នែកសម្ដាប់ធ្នាប់នៃអធិការដ្ឋាននគរបាលស្រុកសង្កែលោកបានបញ្ជាក់ប្រាប់ឲ្យបានដឹងអំពីព័ត៌មានគ្រោះថ្នាក់ចរាចរណ៍មួយនេះប្រិមិត្តបាទបាទខ្ញុំបាទសូមសម្ដែងនៅការសោកស្ដាយចំពោះក្រុមគ្រួសារសពផងដែរដែលមិនគួរកាត់ហើយដោយចាញ់ដល់នេះទេបាទគឺថាសូមចូលរួមរំលែកទុកទាំងទាំងក្រុមមួយនេះបាទខ្ញុំបាទសូមបញ្ចប់នៅខ្លឹមសាររួមដែលខ្ញុំបាទនឹងជម្រាបជូនប្រិមិត្តអំបញ្ញមិញបាទសូមបញ្ចប់តែត្រឹមនេះក៏តែមុននឹងបញ្ចប់សូមចូលរួមមតិបន្តិចឲ្យប្រិមិត្តបានជ្រាបអំពីចរាចរណ៍ផងដែរបើថាស្រុកយើងសម្បូរណាស់គឺកាត់ហេតុចរាចរណ៍នៅតាមដងផ្លូវហ្នឹងគឺបណ្ដាលមកពីអ្វីទៅប្រិមិត្តបាទទីមួយគឺបណ្ដាលមកពីកត្តាបើកបរតែម្ដងគឺថាគាត់បើកបរមិនសូវប្រុងប្រយ័ត្នទេបាទភិកច្រើនបាទមិនត្រូវប្រុងប្រយ័ត្នក៏ដូចជាកត្តាគ្រឿងស្រវឹងកត្តាផ្លូវចង្អៀតបាទកត្តាវាខាងស្ដាំបាទកត្តាមិនប្រកាន់កន្លងថាដោយថាកន្លងមួយណាជារបស់រថយន្តសម្រាប់បាទបើកបរកន្លងមួយណាសម្រាប់ម៉ូតូកង់3ឬក៏គេហៅថា pass up ឬក៏ម៉ូតូនោះបាទកន្លងមួយណាសម្រាប់ធ្វើដំណើររៀងៗខ្លួននោះគឺថាយើងអត់បានគោរពទេផ្លូវខ្លះមានកន្លងបែងចែកឲ្យអស់ឲ្យប្រិមិត្តក៏ប៉ុន្តែបងប្អូនយើងភាគមួយភាគដែលលោកមិនបានគោរពទេមិនបានធ្វើដំណើរតាមកន្លងដែលខាងចរាចរណ៍គេបែងចែកទេគឺបើកបរម៉ូតូក៏រត់នៅលើផ្លូវកន្លងរបស់រថយន្តបាទកង់3 pass up ក៏រត់លើកន្លងរបស់រថយន្តឬរថយន្តវ៉ាស្ដាំទៅក៏ចូលខាងផ្លូវម៉ូតូខាង pass up ដែរអញ្ចឹងវាធ្វើឲ្យកាត់ឡើងនៅតាមដងផ្លូវនានាច្រើនណាស់បាទ
គ្រោះថ្នាក់ចរាចរណ៍នេះហើយមានផ្លូវមួយចំនួនគឺមានលក្ខណៈតូចចង្អៀតដោយសារយើងមិនទាន់បានពង្រីកនៅឡើយបាទអញ្ចឹងសូមបងប្អូនទាំងអស់មេត្តាបង្កើននៅការប្រុងប្រយ័ត្ននៅការធ្វើដំណើរតាមដងផ្លូវដើម្បីបញ្ជាគ្រោះថ្នាក់អើខានតែបានតែម្ដងព្រោះថាគ្រោះថ្នាក់នេះសាហាវណាស់ដាច់ជីវិតមនុស្សយើងលឿនណាស់ប្រិមិត្តបាទមួយថ្ងៃមួយថ្ងៃគឺឮតែឡានពេទ្យទេខ្ញុំបាទមិនចង់ឲ្យឮព័ត៌មាននេះទេប្រិមិត្តគឺសូមបួងសួងដល់បារមីព្រះតាមជួយថែរក្សាបងប្អូនយើងទាំងអស់ធ្វើដំណើរជិតឆ្ងាយបាទមានសុខសុខភាពទាំងទៅទាំងមកតែម្ដងបាទហើយដើម្បីមានសុខសុខភាពគឺយើងប្រុងប្រយ័ត្នទាំងអស់គ្នាទៅប្រិមិត្តបាទគឺថាចូលរួមគ្រប់បទចរាចរណ៍នោះហើយគឺយើងរក្សាជីវិតនិងរក្សាទ្រព្យសម្បត្តិរបស់យើងយើងសុកចិត្តទៅយឺត15នាទីកុំឲ្យទៅមិនដល់គោលដៅបាត់បាទមានន័យថាទៅឲ្យយឺតចុះគ្រាន់បើជាងទៅអត់ដល់គោលដៅបើកាលណាយើងប្រហែសយើងមិនអាចទៅដល់គោលដៅទេតែបើយើងប្រុងប្រយ័ត្នធ្វើដំណើរសំសំគោរពសិទ្ធិគ្នាយើងនឹងទៅដល់គោលដៅទោះបីយឺតបន្តិចក៏ដោយប្រិមិត្តបាទបាទអញ្ចឹងចូលបាទសូមបញ្ចប់ព័ត៌មាននេះទៅត្រឹមនេះហើយក៏សូមអរគុណផងដែរដល់ប្រិមិត្តដែលខំតាមដានស្ដាប់និងទស្សនាតាំងពីដើមរហូតដល់ចប់រាល់កំហុសឆ្គងរបស់ខ្ញុំបាទដែលកើតមានដោយអចេតនាសូមប្រិមិត្តមេត្តាខន្តីភទុសនិងចូលរួមជាមតិយោបល់ខ្ញុំបាទទទួលយកដោយក្តីរីករាយបាទកុំភ្លេចជួយចុច Subscribe និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីពីខ្ញុំបាទជារៀងរាល់ថ្ងៃបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលាគំភ្លេចគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីបញ្ជៀសគ្រោះថ្នាក់ទាំងឡាយនៅតាមដងផ្លូវហើយសូមឆ្លើយថាទេចំពោះគ្រឿងញៀនបាទសូមអរគុណសូមគោរពលា